ឃើញប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែនដង្ហែតាមដងផ្លូវអង្គុយចាំប្រវត្តិមានរបស់ព្រះអង្គនិមន្តយាងមកតាំងពីព្រលឹមតាំងពីថ្ងៃតាំងពីម៉ោងរសៀលរហូតដល់ពេលស្មានេះបងប្អូនយើងមិនត្រឡប់ទៅវិញផងបាទចាំមើលអូបងប្អូនរំភើបពេកបងប្អូនសំទោសដែលនិយាយទៅវាដូចបើមើលមកថងចង់ថាចូលតួហ្មងនោះតែពិតមិនមែនចូលទេវារំភើបខ្លាំងពេកទៅព្រោះមិនបាននាំមកចិត្តនឹងវាផុសផុលចង់តែមិននិយាយគឺមិនបានអញ្ចឹងហ្មងត្រូវតែនិយាយដើម្បីឲ្យបងប្អូនមហាជនរួមជាតិយើងដែលគាត់ធ្លាប់តែមើលងាយប្រមាថប្រកិតនាមរបស់បកណាប្រគំចាស់ព្រះអង្គបណ្ឌិតច័ន្ទមณีក៏ដូចជាប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលណាអ្នកខ្លះតែគេមិនស្រឡាញ់ទេតែគេមិនគ្រប់គ្រងទេតែឥឡូវបងប្អូនមើលចុះបាទមើលចុះបាទមើលចុះបាទអ្នកណាគ្រប់គ្រងអ្នកណាជាងអ្នកណាអ្នកណាគ្រប់គ្រង CLV ជាងអ្នកណាមើលទៅបាទមើលចុះបាទមហោសចារណាស់បងប្អូនអើយមិនធម្មតាទេហើយនេះក៏យើងស្ញើចសរសើរអៃដាំអភិបាលនៃគណៈអភិបាលខេត្តរតនគិរីដែរដែលអៃដាំរៀបចំហេដ្ឋារចនាសម្ព័ន្ធយ៉ាងល្អប្រសើរគួរជាទីតាក់ទាញបាទហើយមើលទៅគឺមហោសចារបាទអស្ចារ្យណាស់អៃដាំអភិបាលខេត្តអៃដាំយ៉ែមសំអឿនបាទអៃដាំអាចបាខេត្តរតនគិរីសរសើរស្នាដៃលោកកិច្ចការរៀបចំហេដ្ឋារចនាសម្ព័ន្ធរបស់លោកជាពិសេសកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទគឺមហោសចារណាស់សូមស្ញើសរសើរការរៀបចំបើទៅមានរបៀបនិងសម្ដាប់ធ្នាប់ល្អជាពន់ពេកបាទហើយបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងចូលរួមនៅក្នុងយុទ្ធនាការដែលជាត្រីវិស័យជាមគ្គទេសមាគាដ៏ឆ្នើមរបស់ប្រមុខសាស្ត្រដឹកនាំរាជរដ្ឋាភិបាលហើយនឹងថ្ងៃនេះក៏ជាថ្ងៃប្រវត្តិសាស្ត្រធំធេងមួយយ៉ាងស៊ីជម្រៅដកចប់នៅក្នុងក្រអៅបេះដូងប្រជាពលរដ្ឋខ្មែររបស់យើងគ្រប់បីស្រទាប់វណ្ណៈទាំងអស់ដែលមានវត្តមាននៅទីនេះបាទបងប្អូនជនរួមជាតិជាទីស្នេហាហើយដែលនឹកស្មានមិនដល់ភ្លុកទឹកភ្លុកដីក្នុងទឹកដីនៃខេត្តរតនគិរីមិនគួរឲ្យជឿសោះឡើយបងប្អូនអើយមនុស្សតាំងម៉ឺនចូលសែនអ្នកហើយបងប្អូនយើងថាគ្រាន់តែសន្ធឹកព្រះអង្គនិមន្តទៅកាន់ព្រំប្រទល់កម្ពុជាវៀតណាមតាមផ្លូវរៀងមួយមួយទេតែប៉ុន្តែបើយើងនិយាយនៅក្នុងវត្តសីមាសុវណ្ណគិរីវិញមនុស្សចូលចង់ម៉ឺនអ្នកប៉ុន្តែនៅពេលដែលព្រះអង្គនឹងក្បួនដំណើរព្រះអង្គហើយយើងខ្ញុំនឹងក្រុមការងារជាមួយដំណើររបស់ព្រះអង្គនិមន្តទៅព្រំប្រទល់កម្ពុជាវៀតណាមទៅដល់ប្រជាពលរដ្ឋខ្មែរយើងនៅទីនោះរាប់ពាន់អ្នកផ្អើលឆុលសប្បាយចិត្តមកស្រែកព្រះអង្គមកហើយព្រះអង្គនិមន្តមកហើយយើងក៏ចូលទៅដល់
ក្នុងកន្លែងព្រំប្រទល់កម្ពុជាវៀតណាមក៏យើងសប្បាយចិត្តដូចក្នុងរូបភាពដែលបងប្អូនបានឃើញអញ្ចឹងហើយនៅពេលដែលត្រឡប់មកវិញព្រះម្ចាស់ថ្លៃអើយបងប្អូនប្រជាពលរដ្ឋជនរួមជាតិខ្មែរយើងរាប់ពាន់រាប់ម៉ឺនចូលចង់សែនអ្នកអើយតាំងពីផ្លូវណែចេញពីព្រំប្រទល់កម្ពុជាវៀតណាមរហូតមកដល់កណ្ដាលក្រុងបានលុងបាទកណ្ដាលក្រុងរតនគិរីនេះឥឡូវនេះខ្ញុំកំពុងតែនិទាននេះនៅមិនទាន់ផុតទេណានៅដាច់កន្ទុយភ្នែកដល់ហើយទេបងប្អូនថាស្ទះនោះស្ទះហើយនិយាយពីថាមនុស្សនោះមហាសែនច្រើនមែនទេណាបងប្អូនតាមដងផ្លូវនៅខាងស្ដាំដៃនេះដូចបងប្អូនឃើញស្រាប់ហើយមិនទាន់ផុតទេនេះបាទសូមងាកទៅកន្លងបន្តិចមកកន្លែងមិនសូវនេះទេបងប្អូនជួនរួមជាតិហើយនេះហើយគឺជាកម្លាំងរួបរวมសាមគ្គីនេះហើយគឺជាកម្លាំងបុណ្យដ៏មហាសច្ចាមួយដែលយើងនឹកស្មាមិនដល់បាទអស្ចារ្យមែនបាទដូចក្នុងរូបភាពបងប្អូនឃើញហើយមនុស្សម្នាភ្លូកទឹកភ្លូកបីភ្លូកដីតាំងពីកងកម្លាំងយោធិនប្រជាការពារបងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់លំដាប់ថ្នាក់ចេញមកអបអរសាទរដំណើរនៃការនិមន្តយាងត្រឡប់ពីព្រំប្រទល់របស់បកណាប្រគល់ម្ចាស់ព្រះអង្គបណ្ឌិតច័ន្ទមុនីថាច្រើនក៏គ្រឹកក៏ក្រែងនេះម្ដងក្រុងម្ដងនេះហើយនៅតែមិនទាន់អស់ទៀតបងប្អូនអើយច្រើនណាស់ខ្ញុំរំភើបហើយសប្បាយអត់ទ្រាំនឹងមិនបញ្ចេញឃ្លីបវីដេអូមួយនេះឲ្យបងប្អូនជនរួមជាតិយើងបានទស្សនានោះទេត្រូវតែអូមានតាំងបងប្អូនយើងជួសរោមបតោសរោមនៅក្នុងមណ្ឌលសុខភាពក៏ងើបមកអស់ហើយបាទសិតដល់សរោមហ្មងណាអូយបងប្អូនណាមើលចុះពិតជាមានមោទនភាពដ៏អស្ចារ្យណាស់ចំពោះព្រះអង្គបណ្ឌិតច័ន្ទមនីព្រះអង្គបានបើយើងគិតឲ្យស៊ីជ្រៅទៅបងប្អូនមិនងាយរោគទេណាមិនងាយរោគទេមហាធំធេងណាស់ដែលយើងឃើញសមិទ្ធផលមួយនេះហើយព្រះអង្គយាងត្រឡប់មកវិញតាមដងផ្លូវបងប្អូនមើលចុះមនុស្សម្នាយ៉ាងនេះច្រើនណាស់តាំងពីនោះមកចូលរាប់សែនអ្នកតាំងពីចុះពីព្រំប្រទល់កម្ពុជាវៀតណាមមកហើយដូចបងប្អូនបានឃើញស្រាប់ហើយវីដេអូនៅក្នុងព្រំប្រទល់វៀតណាមកម្ពុជាវៀតណាមយើងមិនតិចទេប្រជាពលរដ្ឋខ្មែរសុទ្ធតែខ្មែរយើងនៅព្រំប្រទល់ហ្នឹងបាទហើយតម្រាំបានមកដល់បើនិយាយទៅ5ចូល50គីឡូពីក្រុងទៅបាទដល់ពេលអញ្ចឹងការធ្វើដំណើរនេះប្រកបដោយគុណតម្លៃព្រះអង្គទ្រង់សម្ដែងព្រះអង្គសម្ដែងបឋមទេសនានៅនឹងវត្តសីមាសវណ្ណគិរីចាសីមាសវណ្ណគិរីហៅវត្តអូយ៉ាដាវពីរោះហើយមានសំណួរចាក់ដោតទៅកាន់ឯកឧត្តមអភិបាលខេត្តទៀតតែឯកឧត្តមអភិបាលខេត្តក៏លោកបកស្រាយមកឡងស្រឡះស្អាតទៀតប្រគេនព្រះអង្គហើយប្រជាពលរដ្ឋខ្មែរតាមដងផ្លូវនិយាយពីដង្ហែអបអសាទរដំណើរយាងនិមន្តត្រឡប់ពីព្រំប្រទល់កម្ពុជាវៀតណាមអមជាមួយនឹងឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តតាមប្រសាសន៍អស់សំទោសតាមសង្ឃដីកាបកណ្ណាប្រគល់ម្ចាស់ព្រះអង្គសម្ដែងថ្ងៃមិញនេះគឺមានឯកឧត្តមអភិបាលខេត្តត្បូងឃ្មុំក្រចេះផងបាទបន្តដំណើរហែហមការនិមន្តរបស់ព្រះអង្គរហូតមកទល់ពេលនេះជាមួយនឹងក្រុមការងារយើងដូចគ្នាដែរ
ព្រះអង្គទៅដល់ទីណាយើងទៅដល់ទីនោះដូចគ្នាដែរហើយឥឡូវនេះយើងចូលមកដល់កណ្ដាលក្រុងហើយបាទរង្វង់មូលហើយនេះខេត្តរតនគិរីបងប្អូននៅខាងមុខលឹមលឹមហ្នឹងណាបាទហើយការរៀបចំសណ្ដាប់ធ្នាប់របស់ពជាការពារកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទគឺថាប៉ូលីស PM កងពលទាហានអីគឺរៀបចំបានល្អហើយនៅតាមបណ្ដោយដងផ្លូវនេះនៅខាងស្ដាំដៃខ្ញុំបាទនេះគឺថាមនុស្សកអូមិនធម្មតាទេកបាទហើយម្លោះហើយដំណើររបស់ប្រកាណាប្រគល់ម្ចាស់ព្រះអង្គរៀងយឺតបន្តិចហើយបងប្អូនជនរួមជាតិបាទរៀងយឺតទៀតហើយដូចថាទៅមកកន្លែងទៀតប៉ុន្តែមិនដឹងថាយ៉ាងណានេះយើងរងចាំតាមតាមបន្តទៀតជាមួយនឹងដៃខ្មែរ TV បងប្អូនជនរួមជាតិជាទីស្នេហាយើងចាំមើលថាតើដំណើររបស់ព្រះអង្គទៅដល់កន្លែងណាយើងបន្តបដដំណើរនេះជាមួយនឹងព្រះអង្គបន្តបន្តទៀតហើយនេះដូចដែលបងប្អូនបានឃើញហើយអូព្រះស្ដាមណាស្ដាមទៅស្ដាមបងប្អូនពជាការពារយើងលោកច្រើនណាស់នោះបាទស្ដាមហ្នឹងហើយឲ្យបងប្អូនយើងគាត់ត្រឡប់ទៅនេះហើយយើងតាមតាមដំណើរព្រះអង្គរហូតអូយដល់កឲ្យបងប្អូនយើងអូយនេះអូក្រុងរតនគិរីខេត្តរតនគិរីមហាកិត្តិយសណាស់ឯកដំអាបាខេត្តឯកដំអាបាខេត្តពជាប្រដ្ឋស្រឡាញ់ឯកដំខ្លាំងណាបាទស្រឡាញ់ព្រះអង្គខ្លាំងហើយក៏ស្រឡាញ់ឯកដំអាបាខេត្តខ្លាំងដែរអបងប្អូនបើជាបរដ្ឋទាំងសងខាងផ្លូវបងប្អូនអូយនោះបាច់និយាយទេអឺច្រើនណាស់ច្រើនមែនទែនបងប្អូនឥឡូវនេះខ្ញុំឲ្យមើលតែខាងស្ដាំសិនព្រោះខាងឆ្វេងវាពិបាកងាកកាមេរ៉ាអុយក៏ខ្លាំងម្លេះលោកអូយរាប់ចូល400,000អ្នកឲ្យបងប្អូនអើយបើ200,000អ្នកឲ្យតាមិន400,000ទេក៏អឺបាទនេះហើយច្បាយអវ័យថែថាបាន200,000អ្នកជាងអញ្ចឹងវាចូល200,000អ្នកជាងហើយបងប្អូនជនរួមជាតិដែលកំពុងតាមដានទស្សនាបាទអូអស់តោះត្មងបងប្អូនចូល200,000អ្នកជាងអូនេះបានថាឥឡូវឲ្យនិយាយយ៉ាងម៉េចបងប្អូនមើលមើលកម្លាំងគ្រប់តណារំភើបជាអ្នកកម្មការខ្លាំងមែនទេនេះមកចំហៀងបងប្អូនឃើញមកចំហៀងហ្នឹងគឺត្រៀបត្រាណានៅមកចំហៀងខាងនេះណែនប៉ែដូចគ្នាបើជាអាយត្រឡប់មកមកជុំទៅហ្នឹងព្រះអង្គនិមន្តមកជុំទៅហ្នឹងឬយ៉ាងណាចាំមើលដល់ហើយនេះទឹកដីនៃខេត្តរតនគិរីបងប្អូនអបអសាទរអាយដំអភិបាលខេត្តបាទអូខេត្តរតនគិរីទទួលបានជ័យលាភីដោយខេត្តបញ្ចប់ការបន្តបងពាសវាលពាសកាល្អផ្នែកអនាម័យដល់២សី5ឆ្នាំ2024មហាកិត្តិយសណាស់បាទមហាកិត្តិយសមែនបងប្អូនប្រជាពលរដ្ឋរាប់សែនអ្នកដង្ហែតាមដងផ្លូវតាំងពីចុះពីព្រំបទល់មកព្រះម្ចាស់ថ្លៃអើយបាទច្រើនមែនទែនច្រើនណាស់បងប្អូនអើយច្រើនច្រើនណាស់អូខេថតចឹងល្អនេះហើយស្ទើរតែមិនជឿនឹងភ្នែកទេបងប្អូនហើយខ្ញុំប
ើច្រើនច្រើនយ៉ាងហ្នឹងបងប្អូនណាចេះហ្មងទៅបងប្អូនតាលោកអើយលោកនេះណាកំឡាំងបនណាប្រគួតប្រជែងនឹងកំឡាំងបនមិនបានទេព្រះអង្គជាប្រសងដែលមានបនណាបនព្រះអង្គធំទលាទលំណាអើយចង់អួរដើមកោបងប្អូនឃើញប្រជាប្រដ្ឋខ្មែរយើងចេះស្រឡាញ់រួបរមសាមគ្គីអស្ចារណាស់ខ្ញុំរំភើបអស្ចារមនុស្សរាប់សែនអ្នកដែលមកចាំទទួលស្វាគមន៍ប្រវត្តិមានរបស់ព្រះអង្គវាចេះទៀតណាបងប្អូនខ្ញុំសង្កល់មើលសកម្មភាពរបស់ព្រះអង្គនៅពេលដែលព្រះអង្គអើតប្រភពព្រះអង្គហើយរៀដៃខ្ញុំសម័យឃើញដល់សម្ដេចឪសម្ដេចតាយល់ចឹងហ៎នឹកសម័យឃើញដល់សម្ដេចតាកាលដែលសម្ដេចតាចេញយាងនិមន្តយាងទៅខេត្តណាខេត្តណាប្រជាពលរដ្ឋរងចាំទទួលស្វាគមន៍រាប់ម៉ឺនរាប់សែនរាប់លានអ្នកហើយសម្ដេចតាសម្ដេចឪលោកព្រះអង្គលើកដៃចឹងហ៎ដូចព្រះអង្គបណ្ឌិតច័ន្ទមនីដែលកាយវិការព្រះអង្គដូចបេះដាក់មកមើលបងប្អូនប្រជាពលរដ្ឋយើងរាប់សែនអ្នកបាទនោះដល់កហើយទៅប្រវត្តិសាស្ត្រហើយបងប្អូនអើយតាមអាយដាមអាបាខេតតួលេខ200000អ្នកជាងវាស្មើ20លានអស់សុំទៅ200000អ្នកជាងហើយឥឡូវយើងមើលតាមដងផ្លូវឥឡូវបងប្អូនមើលណាមើលចុះបងប្អូនអើយមើលចុះខ្ញុំរំភើបណាស់នោះដល់លោកតាលោកតាបានទឹកមុនពីព្រះអង្គហើយប្រោះពុទ្ធបរិស័ទបន្តទៀតបងប្អូនមើលអូតម្រំផត់ផ្លូវព្រះម្ចាស់ថ្លៃហើយបងប្អូនអើយណាខ្ញុំសូមដាក់អានេះមួយទៀតណាអានេះអត់ផងមនុស្សយ៉ាងនេះបងប្អូនជួយរួមជាតិហើយថាចុះពីលើព្រំបតុលកម្ពុជាវៀតណាមមកបងប្អូនថាខ្ញុំថតអាគៀនគៀនខាងស្ដាំដៃថាមនុស្សប្រប៉ុណ្ណឹងរាប់ពាន់ហើយស្បតាមកដល់ក្រុងព្រះម្ចាស់ថ្លៃអើយមិនដឹងថាពីស្រុកចង្វាត់ចង្កាត់ណាខ្លះទេដែលនិមន្តសំទោសមកអញ្ជើញមកអូយខុសហើយនិយាយខុសអស់ហើយមកចាំព្រះអង្គតាំងពីថ្ងៃណាខ្លួនហ្នឹងហើយទំភើភួងជួសព្រះអង្គមិនធម្មតាទេព្រះអង្គហើយគុណបុណ្យបារមីរបស់ព្រះអង្គមិនមែនធម្មតាទេអស្ចារ្យណាស់មើលបងប្អូនយើងនៅនឹងហែហោមដងផ្លូវនៅយ៉ាងមានរបៀបរៀបរយសណ្ដាប់ធ្នាប់ល្អជាពុនពេកណាស់បងប្អូនប្រជាពលរដ្ឋជនរួមជាតិយើងអើយខ្មែរយើងក្រោកឡើងហើយអូដើមកចង់ស្រក់ទឹកភ្នែកខ្ញុំឃើញអញ្ចឹងវាមោទនភាពយើងសប្បាយចិត្តណាដោយចាំតាកំឡាំងគុណធម៌របស់ព្រះអង្គណាឃើញទេកំឡាំងបុណ្យកំឡាំងគុណធម៌របស់ព្រះអង្គបណ្ឌិតច័ន្ទមនីហើយត្រូវបានមហាជនរួមជាតិយើងនៅក្នុងទឹកដីនៃខេត្តរតនគិរីនេះរងចាំទទួលស្វាគមន៍ព្រះអង្គរាប់សែនអ្នកបាទរាប់សែននេះនេះមកស្ដាំខាងនេះទេណាបងប្អូនមកស្ដាំប៉ុន្តែបើយើងក្លេកមកមើលខាងឆ្វេងឯនេះបងប្អូននេះខាងឆ្វេងខ្ញុំទៅជាស្ដាំបងប្អូនវិញហើយ
ខាប់ទឹកខាប់ដីដូចគ្នាទាំងជួទាំងជួប៉ុន្តែសូមសរសើរអាយដាមអភិបាលខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទលោករៀបចំបានល្អប្រសើរណាស់មានរបៀបសម្ដាប់ធ្នាប់សរសើរអាយដាមអភិបាលខេត្តរតនគិរីខ្លាំងតលតែមែនទេបាទអូយបងប្អូនប្រជាប្រដ្ឋជនរួមជាតិអើយខ្ញុំសប្បាយពេកចង់ស្រក់ទឹកភ្នែកម្សាអូដើមកោនិយាយលេងចង់ចេញហើយបងប្អូនរំភើបបាទនៅនឹងទល់មុខសាលាខេត្តរតនគិរីម្ដងសួនច្បារនឹងបាទសងខាងដងផ្លូវនឹងរាប់ម៉ឺនអ្នកបាទ20ម៉ឺនអ្នកជាងយើងគិតមើលទៅបងប្អូនអើយបាទនេះក្បួនប្រគំដង្ហែមានភ្លេងផ្លត់អូយព្រះម្ចាស់ថ្លៃអើយបងប្អូនអើយបាទរំភើបឡើងចង់ញ័រខ្លួនក៏ខ្លាចខ្ញុំណាគិតទៅមិនមែនធម្មតាទេអស់ចាមពេកណាយើងមិនខាតទឹកមាត់យើងមិនខាតបងទឹកចិត្តមិនខាតបងកម្លាំងកាយទេបងប្អូននៅក្នុងការដងហែទៅតាមយុទ្ធសាស្ត្ររបស់ប្រមុខថាដឹកនាំរាជរដ្ឋាភិបាលដងហែអមដំណើរព្រះអង្គបណ្ឌិតចានមនីខ្ញុំគ្មានអារម្មណ៍ថាស្ដាយក្រោយទេសប្បាយណាស់ហើយរំភើបជួសអួលដើមកពួកមិននឹកស្មានដល់បងប្អូនដូចដែលបានឃើញស្ដាប់នេះនៅខាងមុខខ្ញុំនោះប្រហែលជាខ្ទង់50ឡានទៀតទេបងប្អូននេះខ្ញុំនៅក្រោយបន្តិចទេបើសិនជានៅខាងមុខទៅទៀតនោះមិនដឹងថាណែននតតាប់យ៉ាងណាដោយសារព្រះអង្គលោកនិមន្តនៅខាងមុខឡានទី3អមដំណើរកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទហើយខ្ញុំនៅលំដាប់ជួរបើពីព្រឹកខ្ញុំនៅលំដាប់ជួររៀងគៀកព្រះអង្គដល់ល្ងាចឡើងរៀងគេហៅថា delay ពេលវេលាបន្តិចបងប្អូនយើងឡើងទៅមុខខ្ញុំមិននៅក្រោយនេះដែរជាមួយក្រុមការងារមកជើងបោកមកក្រោយពីព្រំបន្ទល់មកនៅក្រោយគេវិញបាទអមដំណើរប្រកាសណាប្រគល់ម្ចាស់ព្រះអង្គមនិតច័ន្ទមនីរហូតដល់ព្រំបន្ទល់ព្រំដែនឥឡូវចុះមកវិញឃើញបងប្អូនប្រជាពលរដ្ឋខ្មែរយើងភ្លុកទឹកភ្លុកដីយ៉ាងនេះលោកអើយមិនឲ្យស្ញើសរសើរមិនឲ្យលើកតម្កើងបុណ្យបារមីដែលជារបស់ព្រះអង្គយ៉ាងណាយើងឃើញតនឹងភ្នែកមិនជារឿងលេងសើចណាបងប្អូនប្រជារួមជាតិយើងឈាមចូលជាខ្មែររបស់យើងទាំងអស់គ្នាដូចបានដឹងស្រាប់ដូចបានឃើញនេះហើយវត្តមានដ៏ថ្លៃថ្លារបស់ប្រកាសនាប្រគល់ម្ចាស់ព្រះអង្គនិមន្តនេះគឺដើម្បីចែកចាយនិងផ្សព្វផ្សាយអំពីការសង្រួមការចូលរួមសាមគ្គីជាតិមាតុភូមិដើម្បីជាកម្លាំងចលករជំរុញឲ្យទឹកដីនារីជារាជកម្ពុជាយើងកាន់តែល្អផូរផង់ដំណើរការទៅមុខនិរន្តរភាពជ័យរាជភាពនៅក្រោមដំបូលសុខសន្តិភាពមានអ្វីអ្វីសពបែបយ៉ាងហើយមិនតិចទេបាទមិនតិចទេបងប្អូនប្រជាពលរដ្ឋខ្មែរយើងដង្ហែដំណើរនៃការជៀងនិមន្តត្រឡប់មកពីព្រំបតុលកម្ពុជាវៀតណាមច្រើនណាស់បងប្អូនច្រើនណាស់មហាសច្ចាបាទនេះកំឡាំងឆ្វែលមកជុំហើយនៅបងប្អូនមកឃើញមកវិញណាបងប្អូនណាខ្ញុំបកជូនឲ្យបងប្អូនមើលម្ដងខាងនេះបាទនៅកំឡាំងមកជុំវិញហើយបាទនេះបងប្អូនឃើញទេនេះកំឡាំងខាង
កងរាជអាវុធហត្ថកម្លាំងខាងកងរាជអាវុធហត្ថសម្រួលតាមដងផ្លូវដើម្បីឲ្យឡានក្បួនរបស់ប្រកាសណាប្រគល់ម្ចាស់ព្រះអង្គហើយនឹងយើងខ្ញុំក្រុមការងារទាំងអស់ដើម្បីនឹងព្រះអង្គប្រោះព្រំដល់បងប្អូនជនរួមជាតិពុទ្ធបរិស័ទអ្វីដែលយើងស្ញើសរសើរកងកម្លាំងអៃដមអភិបាលខេត្តអៃដមមន្ត្រីជាន់ខ្ពស់នៃកងប្រដាប់អាវុធកងខេមរៈភូមិន្ទប៉ូលីស PM លោកគ្រូអ្នកគ្រូសិស្សានុសិស្សគឺពិតជាមានមុខមានមាត់ដោយសារប្រជាប្រដ្ឋយើងរួមរួមសាមគ្គីគ្នាស្រឡាញ់ទឹកដីស្រឡាញ់ជនរួមជាតិឈាមជ័រតែមួយមិនបានត្រឹមតែចេះតែស្រែកមនុស្សឡានព្រះអង្គនេះព្រះអង្គមកខាងនេះវិញហើយព្រះអង្គមកខាងនេះវិញហើយអញ្ចឹងយើងនឹងហៅតាមប្រក្រោយព្រះអង្គរហូតឃើញទេបងប្អូននេះណាដែលខ្ញុំធ្លាប់និយាយថាវាជាកម្លាំងបុណ្យបារមីដែលជារបស់ព្រះអង្គដល់ប្រសើរថ្លៃថ្លាជាទីបំផុតដែលព្រះអង្គបានជាងនិមន្តប្រោះព្រំក៏ដូចជាផ្សព្វផ្សាយធម៌បងរួបបងរួមសាមគ្គីជាតិមាតុភូមិដោយក្តីមោទនៈជាទីបំផុតបងប្អូនជនរួមជាតិខ្ញុំមានអារម្មណ៍កាន់តែរំភើបមានអារម្មណ៍កាន់តែអួលនិយាយអីលេងចង់ចេញហើយទឹកភ្នែកវាចង់ហូរស្រក់វារំភើបពេកព្រោះតែកណារំភើបពេកទៅយើងវាដូចថាចូលតួតែក៏ពិតមែនយើងរំភើបនឹងគុណបុណ្យព្រះអង្គរំភើបដោយសារបារមីព្រះអង្គអស្ចារ្យណាស់បាទបារមីរបស់ព្រះអង្គអស្ចារ្យមែនទែនហើយក្នុងគុណតម្លៃនេះយើងមើលឃើញថាมันមានអ្វីដែលធំជាងនេះទៀតទេបងប្អូនជនរួមជាតិគឺពិតជាល្អប្រសើរថ្លៃថ្លាបំផុតដែលយើងកម្រនឹងរកបានបើសិនជាខ្មែររបស់យើងមិនចេះរញច្រានធាក់គ្នាដុតឲ្យខ្លោចរោចឲ្យឆៅចាក់រុកឆ្កើឆ្កៀលទេម្លេះសំនឹងខ្មែររបស់យើងកាន់តែសម្បូរបែបក្នុងរូបនីយកម្មនេះសកលពុពនីយកម្មការអភិវឌ្ឍចម្រុងចម្រើនរុងរឿងបន្តបន្តមានជាហោហាយយ៉ាងដូចនេះតែយើងទៅរកឲ្យណាបានខ្ញុំមិនតោម្នោះខ្ញុំមិនភ័យព្រួយបារម្ភចំពោះប្រជាជនទាំងឡាយទាំងពួងគាត់ជេរទេជេរចោះបាទខ្ញុំគ្រប់ត្រព្រះអង្គខ្ញុំត្រពងរាជរដ្ឋាភិបាលដូចអស់លោកជេរខ្ញុំលេងខ្វល់ហើយខ្ញុំលេងខ្វល់ហើយខ្ញុំស្នេហាជាតិខ្ញុំស្រឡាញ់ជាតិខ្ញុំឃើញអ្វីដែលជាគុណធម៌ខ្ញុំឃើញអ្វីដែលជាសេចក្តីល្អរបស់អ្នកកសាងជាតិជាពិសេសដង្ហែតាមយុទ្ធសាស្ត្រដឹកនាំរាជរដ្ឋាភិបាលដង្ហែតាមសេចក្តីប្រោះព្រំដោយផ្លូវលោកផ្លូវធម៌របស់ប្រកាសណាប្រគល់ម្ចាស់ព្រះអង្គមណ្ឌិតច័ន្ទមនីអឺបើថាខ្ញុំល្ងងក៏ល្ងងទៅបងប្អូនរាប់លានរាប់សែនអ្នកនៅក្នុងព្រះរាជាណាចក្រកម្ពុជា7ដល់10លានអ្នកបើល្ងងដូចអ្នកដែលជេរខ្ញុំនឹងប្រមាណអ្នកឲ្យគេថាចុះបាទសុកចិត្តល្ងងជាមួយនឹងបងប្អូនចុះឲ្យដើម្បីជាតិរីចម្រើនដើម្បីជាតិកំកើងហើយក្រោមលុបសុខសន្តិភាពនេះហើយក៏សុកចិត្តឲ្យគេជេរនៅពេលដែលខ្ញុំគ្រប់ត្រូលនឹងលើកតម្កើងព្រះអង្គបាទនេះវាជារឿងមួយដ៏មហោសចារណាស់បងប្អូនមើលចុះបាទរងចាំប្រវត្តិមានព្រះអង្គនិមន្តយាងត្រឡប់មកពីព្រំបទលវិញព្រះម្ចាស់ថ្លៃហើយនេះហើយ
នឹកស្មាមិនដល់ទេបងប្អូនជនរួមជាតិហើយខ្ញុំរំភើបពេកបាទរំភើបពេកបាទស្រក់ទឹកភ្នែកហើយអួរដើមកនិយាយទៅលេងចង់និយាយចេញហ្មងបងប្អូនបាយក៏មិនបាទហើយបាយតាំងពីព្រឹកមកបងប្អូនបានបាយបន្តិចទេឥឡូវហ្នឹងអឺសុបាយចិត្តពេកភ្លេចបាយបាត់ហើយបាទសុបាយចិត្តពេកណាដោយសារយើងមានមោទនភាពណាសុបាយចិត្តពុនពេកអញ្ចឹងកម្លាំងកម្លាំងតស៊ូយើងធ្វើដំណើរមកតាំងពីព្រឹកតែយើងសុបាយចិត្តណាព្រោះថាយើងបាទដោយបានអញ្ជើញឡើងមកទទួលស្វាគមន៍នៅវត្តមានរបស់បកណាប្រគល់ម្ចាស់ព្រះអង្គបណ្ឌិតច័ន្ទមณีតាមការរៀបចំសេណារីយ៉ូរបស់រាជរដ្ឋាភិបាលក៏ដូចជាបងប្អូនដែលរស់នៅក្នុងចំណោះចំណោមនៃខេត្តរតនគិរីក្រោមឱវាទរបស់ឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តយ៉ែមសំអឿនបាទបងប្អូនឯកឧត្តមពិតជាមានកិត្តិយសបាទពិតជាដឹកនាំបានយ៉ាងល្អប្រសើរពន់ពេកក្រៃលែងណាស់ដែលយើងមើលចុះបងប្អូនយើងមើលចុះបាទមើលបាទមើលតាមស្ថានភាពហ្នឹងបាទយើងមើលបាទបងប្អូនមិនស្រឡាញ់ឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តរតនគិរីឯកឧត្តមដែលជាអ្នករៀបចំចាត់ចែងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងខេត្តរតនគិរីដ៏ស្អាតសួនច្បារដ៏ពលិកនេះហើយអបស្ទប់ជាមួយនឹងដំណើរនៃការយាងនិមន្តមកដល់របស់ព្រះអង្គបណ្ឌិតច័ន្ទមณีទៅទៀតសោតនិយាយទៅវាពិបាកណាស់បងប្អូនអ៊ូលដើមកខ្លាំងទាល់តែមែនទែនដោយសារបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងភ្លូកទឹកភ្លូកដីមកតាំងសែននាក់បាទមកតាំងម៉ឺននិងសែននាក់ហាបើយើងនិយាយចុះចុះពីប្រមទល់មកចូល50គីឡូជាងណាបាទ5 60គីឡូណាណាហើយមុនដំបូងខ្ញុំឃើញថានៅតាមដងផ្លូវនោះតែរាប់ពាន់អ្នកចេញពីចំការព្រៃប្រឹក្សាលេតាពួរមកហើយចិត100គីឡូវ៉ាងចេញមកពីព្រំអូម្ដងណាចិត100គីឡូត្រូវហ្នឹងហើយនៅវត្តសីមាសវណ្ណគិរីអានឹងយើង50អាចជា40គីឡូជាងប៉ុន្តែដល់ពីព្រំបន្ទួលមកដល់ក្រុងវាចូល100គីឡូជាងហើយបាទបងប្អូនសុំទោសអានឹងខ្ញុំនិយាយមិញផន់ច្រឡំបន្តិចច្រឡំតែយើងគិតតែពីវត្តសីមាសវណ្ណគិរីមកណាបាទបងប្អូនអើយនោះមិនបាច់ទេអឺយ៉ាងនេះបាទបងប្អូនជាប្រដ្ឋខ្មែរយើងនៅខាងទឹកដីនៃខេត្តរតនគិរីតលក្រោមអាវាតរបស់ឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តឯកឧត្តមបាទយឿនបាទតាណាឲ្យមិញខ្ញុំភ្លេចឈ្មោះឯកឧត្តមអត់ដែលសូវបានរំលឹកបើមានមោទនភាពចំពោះឯកឧត្តមណាបាទពិតជាអស្ចារ្យមែនបាទស្ញើសរសើរឯកឧត្តមនេះគឺដោយសារការរៀបចំហេដ្ឋារចនាសម្ព័ន្ធហើយបងប្អូនប្រជាពលរដ្ឋខ្មែរយើងលោកស្រឡាញ់ថ្នាក់ដឹកនាំហើយលោកគ្រប់គ្រងនៅប្រវត្តិមានរបស់ប្រគុណម្ចាស់ព្រះអង្គបណ្ឌិតច័ន្ទមณีទៀតហើយឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តរតនគិរីផ្ទាល់លោករៀបចំបានល្អទៀតឯកឧត្តមយ៉ែមសំអឿនបាទអភិបាលខេត្តហ្នឹងហើយនេះហើយយើងមើលទៅយើងឃើញថាសមិទ្ធផលមួយដែលថាដូចជាប្រវត្តិសាស្ត្រជិះបងប្អូននេះមកចំហៀងខាងនេះមើលចុះបងប្អូនមើលចុះ
បាទរំភើបណាស់បងប្អូនរំភើបខ្ញុំរំភើបមែនកាត់តរូបបាទតិចច្រឡំកាត់តចុះបងប្អូនតិចច្រឡំកាត់តមិនមែនកាត់តទេនេះគឺជារូបភាពពិតព្រឹត្តិការណ៍ពិតនៅក្នុងថ្ងៃទី22ខែសីហាឆ្នាំ2024ហើយយើងវេលាម៉ោង6:09នាទីដែលខ្ញុំអត់តន់បានមកទេតាំងពីព្រលឹមមកបានបាយមួយចានជាមួយនឹងក្រុមការងារបាទឥឡូវនេះមិនសូវឃ្លានប្រមាណទេព្រោះឃើញទឹកចិត្តរបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងថាមហាសែនភ្លូកទឹកភ្លូកដីយ៉ាងនេះមិនឲ្យសប្បាយចិត្តយ៉ាងណាធ្វើដំណើរនៅលើរថយន្តបណ្ដើរឃើញបងប្អូនបណ្ដើរយ៉ាងដូចនេះទ្រាំមិនបានទេបងប្អូនហើយខ្ញុំស្ញើសរសើរណាស់ស្ញើសរសើរទឹកចិត្តបងប្អូនដែលចេះស្រឡាញ់រួបរวมសាមគ្គីគ្នាមិនមែនជាការជឿបតកតុយទេនេះគឺមើលឃើញសកម្មភាពមើលឃើញការដឹកនាំដ៏ល្អឆ្នើមរបស់ឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តយ៉ែមសំអឿនតាមការរៀបចំដែលជាយុទ្ធសាស្ត្រធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងនៅក្នុងណានាវានៃកម្ពុជារបស់យើងគឺមានមាគានឹងមានផ្នែកដឹកនាំកាយចង្កូតឈ្មោះទៅរោគត្រើយសុខសន្តិភាពដល់បរិបូរពេញលិញនៅក្នុងសកលភពូបនីយកម្មនេះហើយបងប្អូនជនរួមជាតិជាទីស្នេហាឥឡូវវិលត្រឡប់មកដល់រង្វង់មូលវិញហើយបងប្អូននៅតែកកកុញប៉ុន្តែយើងមិនដឹងថាយ៉ាងម៉េចឲ្យយ៉ាងណាទេអ្នកក្រុមការងារនៅអូនៅបន្តកតុយពីខាងក្រោយអីទេបាទយើងទៅតាមនៃក្បួនរបស់ព្រះអង្គបន្តទៅទៀតសិនតែមើលព្រះអង្គនិមន្តទៅខាងណាយើងក៏ត្រូវទៅតែខាងនឹងតទៅទៀតព្រោះដំណើររបស់យើងគឺហែហោមអមជាមួយនឹងក្បួនរបស់ព្រះអង្គនិមន្តតាមគោលដៅយើងក៏ត្រូវទៅតាមគោលដៅរបស់ព្រះអង្គដូចគ្នាដែរបាទបងប្អូនជនរួមជាតិឥឡូវយើងបត់ទៅខាងនោះហើយបាទអូដល់ហើយយ៉ាប់បាទគៀងបាទអឺនោះបងប្អូនយើងច្រើនពេកបាទនឹងហើយសម្រួលមួយសិនបងប្អូនជួបគ្នាវគ្គក្រោយទៀត